ឃ្លាតពីសិល្បៈតាមពិតអេដាម្ចាស់បទទីនេះមានមនុស្សខូចចិត្តកំពុងសំងំរស់នៅមើលថែកូននៅប្រទេសនេះយ៉ាងមានក្តីសុខមួយរយៈធំមកហើយដែលតារាចម្រៀងបែបយុវវ័យអ្នកនាងអេដាចាប់បានបន្សាត់ខ្លួនឃ្លាតឆ្ងាយពីវិស័យសិល្បៈចម្រៀងពលគឺចាប់តាំងពីអ្នកនាងមានទម្ងន់កូនដំបងរហូតពេលនេះកូនប្រុសដែលជាដំណក់ឈាមតែម្នាក់រវាងនាងនិងស្វាមីមានអាយុជាង2ខួបហើយមកដល់ពេលនេះអេដានៅតែបន្តស្ងប់ស្ងាត់មិនទាន់ចេញបទចម្រៀងថ្មីដើម្បីបម្រើអារម្មណ៍ទស្សនិកជនក៏ដូចជាអ្នកគាំទ្រនាងនៅឡើយនោះទេដោយម្ចាស់បទទីនេះកំពុងមានមនុស្សខូចចិត្តរូបនេះកំពុងសំងំមើលថែកូននិងបំពេញតួនាទីជាភរិយាដ៏ល្អចំពោះស្វាមីហើយរស់នៅប្រកបដោយសុភមង្គលក្នុងជីវិតដែលមានសឹងតែគ្រប់យ៉ាងដោយស្វាមីរបស់នាងត្រូវបានគេដឹងថាគឺជាអ្នកជំនួញដ៏មានមុខមាត់មួយរូបផងដែរប៉ុន្មានឆ្នាំចុងក្រោយនេះអេដានិងគ្រួសារតែងឡើងចូលសហរដ្ឋអាមេរិកនិងស្រុកខ្មែរហើយជារឿយៗតារាស្រីរូបនេះតែងតែបង្ហាញសកម្មភាពដើរកម្សាន្តជុំស្វាមីនិងកូនស្ដែងពីក្តីសុខក្នុងគ្រួសារយ៉ាងពេញបរិបូរណ៍ហាក់ដូចជាមិននឹកនាត្រឡប់មកផលិតចម្រៀងវិញឡើយទោះជាបែបនេះក្តីអ្នកគាំទ្ររបស់អេដានៅតែរងចាំ idol ត្រឡប់មកបញ្ចេញស្នាដៃផលិតចម្រៀងឡើងវិញព្រោះថាកន្លងមកបទចម្រៀងពោពេញដោយមនោសញ្ចេតនារបស់អ្នកម៉ាក់អភិជនរូបនេះនៅតែដក់ជាប់ក្នុងអារម្មណ៍អ្នកស្ដាប់មិនចិនណាយឡើយ